បាទសួស្តីបងប្អូនអស់គ្នាឥឡូវស្ដាច់ថ្មីយើងវាបន្តពូជយាយនេះចិត្តបងហ្នឹងបងចឹងនេះឈ្មោះថ្មីរបស់យើងហ្នឹងគឺបកងក៏ថ្មីផ្លិតក៏ថ្មីអូបងតើបងប្អូននេះបងហ្នឹងបងនេះបងតេះហ្នឹងបងសាក់បងនេះឃើញណាតើអ្នកសកេតមិនឃើញចុះឥឡូវវាចាប់ដើមបងហើយនេះយើងមើលមើលបាន2ទីក៏ស្ដាច់វាស្អាតហ្នឹងតែមកខាងហើយខោហ្នឹងក៏ស្អាតស្អាតហ្នឹងស្អាតហ្នឹងត្រកទៀតហ្នឹងត្រកទីដាច់ល្អណាស់បងប្អូនជំនាន់នេះតោះកម្មកកក៏ល្អណាស់